ច្បាប់ជាទ្រឹស្ដីដែលមនុស្សតាក់តើសូមជម្រាបសួរបាទថ្ងៃនេះខ្ញុំមានកម្រងប្រកាសមួយតទៅទៅនឹងប្រកាសរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រកាសនេះគឺប្រកាសលេខ147សកបយចុះថ្ងៃទី11ខែមិថុនាឆ្នាំ2002ស្ដីពីបរិយាកាសកម្ដៅនៅក្នុងកន្លែងធ្វើការតទៅទៅនឹងប្រកាសនេះផងដែរក៏តទៅទៅនឹងចំពុកទី8នៃច្បាប់ស្ដីពីការងារស្ថិតនៅផ្នែកទី1និយាយអំពីគោលការណ៍ទូទៅហើយវាទៅបំពេញបន្ថែមនៅក្នុងមាត្រា229ដែលមានខ្លឹមសារទាំងស្រុងដូចតទៅរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនីតិសម្បទាសមរេចប្រការ1នយោជកនៃសហគ្រាសគ្រឹះស្ថានដូចមានចែងក្នុងមាត្រា1នៃច្បាប់ស្ដីពីការងារត្រូវរៀបចំយ៉ាងណាឲ្យបរិយាកាសកម្ដៅក្នុងទីកន្លែងធ្វើការស្ថិតនៅក្នុងកម្រិតដែលអាចទទួលយកបានបរិយាកាសកម្ដៅនេះត្រូវឲ្យសមស្របទៅនឹងសុខភាពនៃអ្នកធ្វើការហើយមិនបង្កឲ្យមានការរំខានដល់ការងាររបស់គេទាំងពួងបរិយាកាសកម្ដៅនេះត្រូវបានត្រួតពិនិត្យដោយសេតនហមាតកែវស្ទង់កម្ដៅដែលដាក់នៅក្នុងកន្លែងធ្វើការប្រការ2អគារឬរោងជាងត្រូវឲ្យមានមាត្រ10ម៉ែត្រត្រីគុណយ៉ាងតិចក្នុងលក្ខខណ្ឌធម្មតាសម្រាប់កម្មករនិយោជិតម្នាក់ម្នាក់ទីកន្លែងធ្វើការត្រូវបង្ខាំងឲ្យដាច់ពីកម្ដៅខ្លាំងនៃពន្លឺព្រះអាទិត្យរបៀបផលិតដែលមិនបញ្ចេញកម្ដៅគួរទទួលយកជាឯកសិទ្ធិប្រសិនបើការផលិតបញ្ចេញកម្ដៅខ្លាំងនយោជកត្រូវកាត់បន្ថយកម្ដៅនេះដោយត្រេទី1រួមផ្ចិតឬបង្ខាំងបរិខាការងារដែលបញ្ចេញកម្ដៅដូចជាប្រព័ន្ធចំហាយជាដើមប្រការ3ក្នុងករណីដែលទីកន្លែងធ្វើការមានកម្ដៅខ្លាំងធ្វើឲ្យប៉ះពាល់ដល់សុខភាពឬធ្វើឲ្យទើសទាល់ដល់ការងាររបស់កម្មករនិយោជិតនិយោជកត្រូវរកគ្រប់មធ្យោបាយដើម្បីធ្វើឲ្យទីកន្លែងធ្វើការងារបានត្រជាក់វិញដូចជាដាក់កង្ហាម៉ាស៊ីនស្រូបខ្យល់ឬម៉ាស៊ីនត្រជាក់ជាដើមប្រការ4កម្មករនិយោជិតដែលធ្វើការនៅទីកន្លែងដែលមានបរិយាកាសត្រជាក់ខ្លាំងត្រូវមានសិទ្ធិទទួលបាននៅមធ្យោបាយទប់ទល់នឹងធាតុត្រជាក់ដូចជាខោអាវក្រាស់មួកស្រោមដៃជាដើមប្រការ5អ្នកប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិទាំងឡាយនៃប្រកាសនេះត្រូវពិន័យ
ឬទទួលទោសដោយមានចែងក្នុងជំពូកទី16នៃច្បាប់ស្តីពីការងារប្រការ6ប្រកាសនេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅគឺត្រូវអនុវត្តចាប់ពីថ្ងៃទី11ខែមិថុនាឆ្នាំ2002រដ្ឋមន្ត្រីក្រសួងសង្គមកិច្ចការងារបណ្ដោះបណ្ដាវិជ្ជាជីវៈនិងយុវនតិសម្បទាឥតសំហេញសូមអរគុណចំពោះការតាមដាននិងសិក្សាស្វែងយល់នៅខ្លឹមសារលិខិតបកថាគតិយុត្តរបស់ក្រសួងសង្គមកិច្ចការងារសូមគោរពជូនពរសុខភាពល្អសំណាងល្អសុខសវត្ថិភាពគ្រប់ពេលវេលាសូមជម្រាបលាដើម្បីកុំឲ្យខកខានពីថ្មីថ្មីសូមចូលទៅកាន់ Channel YouTube នេះរួចអនុវត្តតាមវិធីខាងក្រោមសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification ជាការស្រាច់